ទាំងអស់គ្នាថ្ងៃនេះយើងមកធ្វើបាយគារីមន់អូមន់យើងនឹងបងប្អូនធំធំល្អល្អហ្មងយើងមានមន់3ហើយបន្តមកទៀតយើងមានអង្ករ8កំប៉ុងសម្រាប់ធ្វើការីហើយយើងគ្រឿងសំការីយើងមានខ្ទឹមក្រហមខ្ទឹមសគល់ក្រីម្ទេសក្រៀមនិងខ្ទិះដូងហើយនឹងពងទាចំនួន10ក្រប់ហើយបងប្អូនពេលធ្វើម្ហូបកុំភ្លេចអាសោះគឺប្រេងឆាហេតុតិចគឺល្អសម្រាប់សុខភាពយើងនេះអូគឺល្អមែនតើហ្មងនេះយកមន់ទៅលាងទឹកឲ្យស្អាតសិនណាអង្គរដាំបាយបន្តមកទៀតយើងកាត់ភ្លើងដាំបាយនិងដាំទឹកស្រងម្ទេសសិនណាបានឆេះហើយណាឥឡូវនេះយើងដាំបាយសិនណាហើយបន្តមកយើងដាក់ដាំទឹកឲ្យពុះសិនដើម្បីស្រស់ម្ទេសពីបន្តមកទៀតយើងឆូតមន់សិនណាពីយើងឆូតអញ្ចឹងមកបន្តទៀតខ្នងរៀបចំហាត់គ្រឿងបុកសិនណាបងហាន់ស្លឹកឆៃហាន់គល់ក្រីស្ដាងស្ដាងចុះមកស្រួលយើងឆាប់មកវាទៅឆាប់ម៉ត់ណាបងយើងបានពូឥឡូវចាប់ដើមស្រស់ម្ទេសហ៎មកទីយើងបុកគ្រឿងយើងឲ្យបានម៉ត់ល្អសិនណាបងយើងបានរីកល្អឥឡូវស្រង់វាដាក់ចានសិនណាឥឡូវនេះយើងចាប់ផ្ដើមត្រាំម្ទេសណាបានពុះណាឥឡូវនេះយើងដាក់ពងទាចូលអស់ហើយយើងមកបានម៉ត់ល្អណាឥឡូវកាប់ដាក់ថាទុកមួយឡែកសិនណាពងទាអាចស្រង់បានណាឥឡូវនេះយើងស្រង់ដាក់ទឹកឲ្យត្រជាក់ស្អិនអុយញាក់
ឡើយតែខ្លៅយើងចាប់ដាំធ្វើការីអមតិចាប់ដាំការីដាក់ផ្ទះសិនណាហើយចាក់ប្រេងឆាហេតុតិចចូលសិនមកក្តៅប្រអោណាប្រកបទៅនឹងលីងគ្រឿងបុកហើយនឹងខ្ទឹមក្រហមនឹងម្ទេសស្រស់យើងមកឡើងឈ្ងុយសិនហើយយើងលីងគ្រឿងយកមកស្រួយល្អសិនគ្រឿងមកយកមកស្រួយល្អនេះកូនទីមកបងទឹកត្រីចូលបិសាយកូអំបិលបន្តមកទីដាក់ស្ករក្រហមចូលទៅកូរគ្រឿងយើងឡើងស្ងួយទៀតណាមិនឈ្ងុយល្អតំទីចាក់សាយគ្រឿងចូលកញ្ចប់ពីដងហើយយើងមកងាប់ទឹកពីដងយើងឲ្យបានពុះល្អសិនណាមិនយើងដាក់មួនចូលក្រីយើងបានពុះល្អណាបន្តទៀតដាក់មួនចូលយើងដាក់មួនចូលសិនអូគឺនឹងឈ្ងុយទឹកក្រីហ្មងចាំបដាក់បោកបង្ទាអីវ៉ាទៅទៅព្រៃចឹងណាតែយើងយកស្រូបជាមួយបាយយើងតែនេះយើងស្រូបចឹងហើយយើងជុំសពឆ្ងុយហ្មងណាបាយចឹងមិនឆ្ងាញ់ហើយចូលជាតិទឹកព្រៃល្អទៀតបាយហ៎នេះមន់ក្រីមយើងបានឆ្អិនណាលើស្រង់អត់ខាសសិនណាអូក្លិនវិញដល់ឈ្ងុយហ្មងហើយច្នោមែនតើខាសសិននេះបាយក្រីមន់ណាយើងបានឆ្អិនហើយអូយបងប្អូននេះក្លិនវិញដល់ឈ្ងុយហើយគួរចង់ញ៉ាំហ្មងសុំកាច់ស្លាប់មុនសិននេះស្លាប់មួនឡើងផុយឆ្អិនល្អផុយឆ្ងាញ់ទៀតរសជាតិនេះបាយបាយរសជាតិឆ្ងាញ់ហ្មងល្មមហ៎លោកយើងចេះតែមិនដល់ខាតទេសាច់ធំមួយហ្មងនេះយើងហែកសាច់ធំមកខោស្លាប់មួយទៀតហើយអូយផុយល្អហ្មងនេះឆ្ងាញ់ណាស់បងប្អូនអើយសាច់ឡើងផុយហ្មង
ឆ្ងាញ់មែនតើឆ្អាតមកមុខបាយព្រមមួនយើងគឺអែមហ្មងបាយបាយ